អើយសិនថតបាយបងអើយ500បង200អត់ចូលទេបងអើយអរេបងអើយរត់ទីខែបងអើមិនខោទៀតទីវត្តានេះបងខំទីវត្តាបងអើយបងអើយចាអើយអាផ្លេចយកលុយមកពីទីទៀតអើបងខ្លួនមកមនុស្សល្អល្អមើលអាបាត់ប៉ពាន់អើយអាយាយយាយទៅណាបងអើយហើយយាយអាចតាមីនីតាមកណែដល់មកទៀតទេទៅទៅទៅអាឡូនីតាយំណាត់អីយូរអីដល់ណាស្មានណាអីមកអើចាំបានទេចាំA few moments later. ตั้งตีนะอ้าวอ้าวอืมอ่ะ